ទីក្រុងហ៊ីរ៉ូស៊ីម៉ានៃប្រទេសជប៉ុនបានប្រារព្ធពិធីរំលឹកខួបនៃការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូរបស់សហរដ្ឋអាមេរិកកាលពីសម័យសង្គ្រាមលោកលើកទី2ដែលបានបណ្ដាលឲ្យមនុស្សសរុបប្រហែល 140,000 នាក់បាត់បង់ជីវិតនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃអង្គារទី6ខែសីហាឆ្នាំ2024នាថ្ងៃអង្គារសប្តាហ៍នេះទីក្រុងហ៊ីរ៉ូស៊ីម៉ានៃប្រទេសជប៉ុនបានរៀបចំប្រារព្ធពិធីរំលឹកខួបទី79នៃការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី6ខែសីហាឆ្នាំ1945ដែលបានបណ្ដាលឲ្យមនុស្សសរុបប្រហែល 140,000 នាក់បាត់បង់ជីវិតនេះបើតាមការចេញផ្សាយដោយទីប្រឹក្សាសារព័ត៌មាន AFP នាថ្ងៃអង្គារទី6ខែសីហាឆ្នាំ2024អំឡុងពិធីខាងលើអភិបាលទីក្រុងហ៊ីរ៉ូស៊ីម៉ាលោកខាសូមីម៉ាត់ស៊ុយបាននិយាយថាចំនួនផ្សេងផ្សេងនៅលើពិភពលោកតួយ៉ាងដូចជាសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែននិងសង្គ្រាមអ៊ីស្រាអែលនៅតំបន់កាសាជាដើមកំពុងធ្វើឲ្យភាពមិនជឿទុកចិត្តគ្នានិងការភ័យខ្លាចកាន់តែចាក់អឺជ្រៅទៅជ្រៅទៅក្នុងចំណោមប្រទេសជាតិនានាហើយប្រការនេះជួយពង្រឹងបន្ថែមទៀតនៅការសន្និដ្ឋានដែលថាដើម្បីអាចដោះស្រាយបញ្ហាអន្តរជាតិបានគឺពួកយើងចាំបាច់ត្រូវតែពឹងផ្អែកលើកម្លាំងយោធាស្របពេលដែលតាមពិតយើងគួរតែនាំគ្នាច្រានចោលគំនិតបែបនេះក៏មិនចេះថាត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយការវាយប្រហារនុយក្លេអ៊ែរលើទីក្រុងហ៊ីរ៉ូស៊ីម៉ាពលគឺនៅថ្ងៃទី9ខែសីហាឆ្នាំ1945គ្រាប់បែកប៉ារ៉ាម៉ាណូអាមេរិកទី2ក៏ត្រូវបានទម្លាក់ទៅលើទីក្រុងណាហ្គាសាគីរបស់ជប៉ុនថែមទៀតហើយជាលទ្ធផលវាបានបង្កឲ្យមនុស្សសរុបប្រមាណ 74,000 នាក់ស្លាប់គ្រាប់បែកប៉ារ៉ាម៉ាណូទាំងពីរគ្រាប់បាននាំទៅដល់ការបិទបញ្ចប់ទាំងស្រុងនៃសង្គ្រាមលោកលើកទី2ហើយមកដល់សប្តាហ៍ថ្ងៃជប៉ុនបន្តជាប្រទេសតែមួយគត់ដែលធ្លាប់រងការវាយប្រហារដោយនុយក្លេអ៊ែរអំឡុងពេលសង្គ្រាម